សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលុយកប់តែម្ដងនេះគឺជារថយន្តទំនើបរបស់លោកខេមរៈស្រីមុននិងលោកព្រាបស្វាតដាក់តម្រៀបគ្នាប្រិយមិត្តភាគច្រើនប្រកាសជាបានដឹងហើយថាតារាចម្រៀងដ៏មានប្រជាប្រិយភាពយូរឆ្នាំលោកព្រាបស្វាតនិងលោកខេមរៈស្រីមុនមិនត្រឹមតែក្លាយជាតារាចម្រៀងរួមត្រណមជាមួយគ្នានោះទេតែពេលនេះអ្នកទាំងពីរគឺក្លាយជាម្ចាស់មុខចំនួនរួមគ្នាដែរតែបើនិយាយពីជីវិតឯកជនវិញគឺមិនធម្មតានោះទេមិនត្រឹមតែប៉ុណ្ណោះសូម្បីតែរឿងសុភមង្គលនៅក្នុងគ្រួសារវិញក៏ផ្អែមល្ហែមរលូនគួរឲ្យសរសើរផងដែរជាក់ស្ដែងកាលពីពេលថ្មីៗនេះតារាប្រុសទាំងពីរនេះក៏បានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយឃើញសកម្មភាពយ៉ាងហៃសូជិះរថយន្តទំនើបទៅកន្លែងមុខចំនួនរបស់ខ្លួនដោយនៅក្នុងនោះគេបានចាប់អារម្មណ៍ទៅលើរថយន្តទំនើបរបស់លោកខេមរៈស្រីមុនគឺម៉ាក Rolls-Royceពណ៌សតម្លៃរាប់ម៉ឺនដុល្លារឯណោះគឺថាយ៉ាងស្រស់ស្អាតតែម្ដងរីឯរថយន្តទំនើបរបស់តារាចម្រៀងលោកព្រាបសវត្តវិញគឺស្រស់ស្អាតខ្លាំងមិនណយនោះដែរឯតម្លៃវិញក៏ខ្ពស់មិនធម្មតាផងដែរបន្ទាប់ពីបានឃើញសកម្មភាពរបស់អ្នកទាំងពីរបានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជារំភើបនិងសប្បាយចិត្តដែលអ្នកទាំងពីរបានខិតខំអស់ពេលជាច្រើនឆ្នាំតស៊ូរហូតមកដល់ពេលនេះគឺពិតជាគួរឲ្យសរសើរខ្លាំងណាស់ចាកំពូលតារាចម្រៀងទាំងពីររូបគឺលោកខេមរៈស្រីមុននិងលោកព្រាបស្វាតគឺយើងដឹងហើយថាពួកគាត់បានប្រឡូកនៅក្នុងវិស័យសិល្បៈអស់រយៈពេលជាច្រើនឆ្នាំមកហើយហើយគេឈ្មោះល្បីល្បាញរបស់លោកគឺនៅតែមានប្រជាប្រិយភាពមកទល់នឹងបច្ចុប្បន្ននេះប្រិយមិត្តបានដឹងហើយថាតារាចម្រៀងដ៏ល្បីទាំងពីររូបនេះគឺគាត់កំពុងតែនៅត្រណមរួមគ្នាគឺផលិតកម្មហងមាសហើយពេលនេះដែរលោកក៏បានធ្វើចំនួនរួមគ្នាផងដែរជាមួយនឹងលោកអង្ញាលេងនវត្រាហើយអ្វីដែលធ្វើឲ្យទស្សនិកជនកាន់តែចាប់អារម្មណ៍ខ្លាំងនោះគឺរថយន្តទំនើបរបស់តារាចម្រៀងទាំងពីររូបគឺថាសុទ្ធតែសេរីទំនើបតម្លៃវិញរាប់សិបម៉ឺនដុល្លារឯណោះគឺពិតជាច្រើនមែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា